បរិបអ្នកនេះបាទមិនដឹងជាយកឡានមកពីណាទេបាទឲ្យសិតតែផុកបាទហើយដោះស្លែច្រើនមែនតែនបាទអញ្ចឹងថ្ងៃនេះដែរបាទគាត់នឹងយកឡាននេះបាទយកមកសម្អាតឲ្យបានស្អាតបន្ទាប់មកគាត់នឹងធ្វើការដំណើរការវាតែម្ដងបាទអញ្ចឹងជំហានទី1បាទគឺគាត់ធ្វើការសម្អាតផុកបាទដែលជាប់នឹងឡានបាទគឺយើងមើលទៅឃើញច្រើនមែនតែនបាទមានទាំងពីស្លែក៏ច្រើនដែរបាទគឺក្រាស់មែនតែនបាទមិនដឹងជាគាត់យកមកពីត្រពាំងមិនដឹងជាយកមកពីក្នុងស្រែទេបាទគឺអត់ដឹងច្បាស់ដែរបាទបន្ទាប់មកទៀតគាត់ធ្វើការបាញ់ទឹកពីបាញ់ទឹកបាទសម្អាតនៅខាងក្រៅអស់ហើយបន្ទាប់មកទៀតបាទគាត់ធ្វើការដោះកម្រាលឡានបាទហើយកលឡានឲ្យខ្ពស់បាទដើម្បីវាហូរទឹកបន្ទាប់មកបាទក៏សម្អាតនៅខាងក្នុងបាទដែលវាមានផុកចូលនៅខាងក្នុងផងដែរបាទបន្ទាប់មកទៀតបាទគឺគាត់ធ្វើការដោះបាទសម្ភារៈបាទផ្សេងបាទនៅក្នុងឡានបាទអញ្ចឹងគឺមិនស្រួលទេបាទតតែមានជំនាញច្បាស់លាស់បាទមិនអាចធ្វើបានបាទព្រោះដោយសារតែយើងធ្វើការសម្អាតវាទាំងស្រុងតែម្ដងបាទអញ្ចឹងបន្ទាប់ពីគាត់ដោះរួចរាល់អស់ហើយបាទតាំងពីអាទូចតាំងពីអាធំឥឡូវនេះបាទគាត់ធ្វើការបាញ់ទឹកបាទដើម្បីលាងសម្អាតបាទព្រោះដោយសារតែឡានរបស់យើងហ្នឹងគឺវាប្រឡាក់ច្រើនមែនទែនអញ្ចឹងបន្ទាប់ពីគាត់ធ្វើការបាញ់សម្អាតហើយឥឡូវនេះគាត់ចាប់ផ្ដើមចាប់បញ្ចូលទៅវិញបាទអញ្ចឹងបន្ទាប់ពីចាប់បញ្ចូលទៅវិញហើយគឺគាត់ធ្វើការសម្អាតតទៀតគាត់សម្អាតហើយបាទឥឡូវនេះគឺគាត់ធ្វើការខាត់វាបាទខាត់កែបបាទពោះដោយសារតែមានស្នាមប្រេះច្រើនហើយមួយវិញទៀតបាទគឺពណ៌កែបហ្នឹងគឺវាអត់ស្អាតបាទវាយូរឆ្នាំបាទវាដូចជាផុកវាចាប់ក្រាបជាប់នៅនឹងហើយអញ្ចឹងបន្ទាប់មកទៀតបាទគឺគាត់ធ្វើការផ្លុំវាដើម្បីស្ងួតហើយគាត់ធ្វើការបាញ់ថ្នាំពណ៌កែបនឹងទៅវិញបាទហើយថ្នាំមួយប្រភេទនេះបាទពិតជាល្អមែនទែនបាទគឺស៊ីជាមួយនឹងកែបគាត់តែម្ដងហើយយើងមើលទៅបាទគឺពេលដែលគាត់បាញ់ទៅគឺមានស្ថានភាពបាទគឺរលោងស្អាតមែនទែនបាទអញ្ចឹងថ្នាំប្រភេទនេះបាទគឺស្រួលរកទេបាទព្រោះដោយសារតែគាត់មានជំនាញច្បាស់លាស់ដែលអញ្ចឹងទៅការដែលគាត់ធ្វើអ្វីមួយគឺមិនច្រឡំទេបាទគឺយើងមើលទៅបាទភាពខុសគ្នាបាទរវាងដែលយើងមិនទាន់កែមួយកែហើយអញ្ចឹងណាបន្ទាប់ពីធ្វើការបាញ់ថ្នាំក៏ដូចជាលាងសម្អាតអស់សពគ្រប់ហើយបាទឥឡូវនេះគឺគាត់ធ្វើការផ្គុំទៅវិញបាទដើម្បីដំណើរការរថយន្តមួយគ្រឿងនេះតែម្ដងអញ្ចឹងគាត់ធ្វើការចាប់កែបបាទចាប់គ្រឿងបន្លាស់បាទប្រអប់លេខបាទហើយអស់ហើយឥឡូវនេះយើងទៅមើលការសាកល្បងបាទតេស្តនៅឡានដែលទៅតែនឹងសម្អាតហើយតើវាដំណើរការអត់បាទបន្ទាប់ពីឡើងហើយបាទគឺធ្វើការទៅមុខតែម្ដងគឺស្អាតមែនទែនបាទ